បាទតោះសួស្តីគ្នាយើងយើងមកកែវិញ្ញាសាត្រៀមទី1សម្រាប់ត្រៀមប្រឡងបាក់ឌុបរបស់យើងបាទអញ្ចឹងអានេះយើងយកផ្នែករម៉ាំងមួយគឺ limit limit យើងមានចំនួន3ណាណាយើងបាទមានចំនួន3អញ្ចឹងឥឡូវយើងកែលំហាត់លេខ1សិនបាទយើងកែលំហាត់លេខ1សិនអញ្ចឹងលេខ1គឺគេឲ្យយើងគណនា limit x ខិតទៅរកអនន្តណាឃើញទេ x ខិតទៅរកអនន្តបាទនៃ 2x បូក3នៅលើឫសការ៉េនៃ 4x ការ៉េបូក2បាទអញ្ចឹងយើងទៅមើលដំណោះស្រាយរបស់វាទាំងអស់គ្នាបាទណាអញ្ចឹងយើងជំនួសអនន្តចូលទៅខាងលើចេញអនន្តហើយខាងក្រោមចេញអនន្តដូចគ្នាបាទអញ្ចឹង limit របស់យើងរៀងមិនកំណត់អនន្តលើអនន្តលើអនន្ត OK នេះបាទយើងកែតែម្ដងមកលំហាត់ទេយើងនេះដើម្បីកុំឲ្យវីដេអូយើងវាពេកពេកព្រោះលំហាត់អស់នេះសិតតែគាត់គាត់បាដែរណាបាទអញ្ចឹងដើម្បីគណនា limit រៀងអនន្តលើអនន្តនេះយើងស្ដាប់គ្រូណាទី1គឺយើងត្រូវទាញតួដែលមានដឺក្រេខ្ពស់ជាងគេនៃភាគយកនិងភាគបែងជាផលគុណកតាបាទអញ្ចឹង step 1គឺយើងត្រូវទាញតួដែលមានដឺក្រេខ្ពស់ជាងគេរវាងភាគយកហើយនិងភាគបែងជាផលគុណកតាបាទអញ្ចឹងខាងលើគឺមាន x អញ្ចឹងយើងទាញ x ជាកតាអញ្ចឹងបើទាញ x មកគឺសល់2លើ x សេរីទាញ x មកសល់2ឃើញទេបាទហើយបូកជាមួយនឹង3លើ x ពាក្យថាទាញ x ជាកតាស្មើនឹងចែកនឹង x ណាគ្នាយើងបាទខាងក្រោមគឺយើងទុក radical ដដែលហើយយើងទាញ x ការ៉េជាកតាដឺក្រេខ្ពស់ជាងគេនោះបាទអញ្ចឹងគឺសល់4បូក2នៅលើ x ការ៉េបាទនេះអញ្ចឹងខាងលើយើងអត់មានអីទៅសេទេបាទអញ្ចឹងស្មើជាមួយនឹង limit ពេលប្រឡងយើងអាចទៅសេចុះបន្ទាត់ទៅណានេះយើងបាទបាទខាងលើយើងទៅសេដដែលជាង x បាទកតា2បូកជាមួយនឹង3លើ x បាទហើយខាងក្រោមនេះយើងសុំប្រយ័ត្នប្រយែងទាំងអស់គ្នាណានេះខាងក្រោមកន្លែង x ការ៉េបាទ x ការ៉េនេះយើងប្រយ័ត្នប្រយែងទាំងអស់គ្នាយើងពិនិត្យមើលថា x យើងខិតទៅរខិតទៅរអនន្តនេះយើងណាបាទ x យើងខិតទៅរអនន្តអញ្ចឹងយើងអត់ដឹងថាវាវិជ្ជមានឬអវិជ្ជមានទេពាក្យថា x ខិតទៅរអនន្តអាចបូកអាចដកអញ្ចឹង x ការ៉េនេះចេញមកក្រៅបានប៉ុន្តែត្រូវជាប់តម្លៃដាច់ខាត x ណានេះយើងបាទត្រូវជាប់តម្លៃដាច់ខាត x អញ្ចឹងបើចេញមកបានតម្លៃដាច់ខាត x ក្នុងនោះប្រមាណនៅដដែលទៅអញ្ចឹងឬការ៉េនេះអីបាទ4បូកជាមួយនឹង2នៅលើ x ការ៉េបាទអញ្ចឹងយើងពិនិត្យមើលទាំងអស់គ្នាបាទលក្ខណៈរបស់តម្លៃដាច់ខាតតម្លៃដាច់ខាតនេះ x បាទតម្លៃដាច់ខាតនេះ x ចេញមកបានពីរយ៉ាងនេះយើងបាទគឺស្មើជាមួយនឹងអីស្មើជាមួយនឹង x ប្រសិនបើ x នេះធំជាងឬស្មើ0ហើយវាស្មើជាមួយនឹងដក x ប្រសិនបើ x តូចជាង0បាទអញ្ចឹងយើងចាប់ផ្ដើមពិភាក្សាយើងអាចគណនាម្ដងមួយក៏បានប៉ុន្តែក្នុងនេះគឺគ្រូញែកជាពីរតែម្ដងបាទញែកជាពីរតែម្ដងអញ្ចឹង limit របស់យើងអាចចេញជាពីរយ៉ាងទី1គឺក្នុងករណីដែល x ខិតទៅរកបូកអនន្តបាទអញ្ចឹងបើកាលណា x ខិតទៅរកបូកអនន្តវាមានន័យថា x វិជ្ជមានអញ្ចឹងបើសិនជា x វិជ្ជមានតម្លៃដាច់ខាត x ចេញមកបាន x x និង x សម្រួលគ្នាចោលអស់ណាបាទអញ្ចឹងខាងលើនៅសល់អីគ្នាយើងបាទ2បូកជាមួយនឹង3លើ x បាទទាំងអស់នេះនៅលើអីនៅលើឬការ៉េនៃ4បាទបូកជាមួយនឹង2លើ x ការ៉េបាទ OK ចំណែកខាងក្រោមគឺយើងនិយាយទៅលើ limit x ខិតទៅរកដកអនន្តបាទយើងពិភាក្សាជា2បាទអញ្ចឹងបើសិនដល់ x ខិតទៅរកដកអនន្តមានន័យថា x វាតូចជាង0អញ្ចឹងបើ x តូចជាង0តម្លៃដាច់ខាតនៃ x ចេញមកបានដក x សម្រួល x ចោលខាងក្រោមសល់សញ្ញាដកណានេះយើងបាទអញ្ចឹងខាងក្រោមសល់សញ្ញាដកអញ្ចឹងដូចគ្នាទេគ្រាន់តែខាងក្រោមសល់សញ្ញាដក2បូក3លើ x បាទអញ្ចឹងខាងក្រោមសម្រួលចោលទៅសល់ដកបាទហើយឬការ៉េនេះអីប បាទ4បូកជាមួយនឹង2នៅលើ x ការ៉េបាទកន្លែងនេះពេលប្រឡងយើងសូមប្រយ័ត្នប្រយែងណាបាទកុំលឿនពេកមួយមួយអញ្ចឹងខាងលើដូចជាអត់មានអីទេណាយើងយើងចាប់ផ្ដើមចំនួនអនន្តចូលទៅវាទៅជាអីយើង2បូកជាមួយនឹង0មិនចឹងទេព្រោះលេខលើអនន្ត0ឬការ៉េនេះអីនេះយើងបាទ4បូក0បាទអញ្ចឹងយើងគិតលេខសិនទៅអញ្ចឹងឃើញ2លើ2ព្រោះឬការ៉េ4ស្មើ2អញ្ចឹងស្មើ1បាទហើយខាងក្រោមយើងចំនួនចូលដូចគ្នាអញ្ចឹងស្មើ2បូក0នៅលើសញ្ញាដកបាទដកជាមួយនឹងឬការ៉េនេះឯងបាទឬការ៉េនេះ4បូកបូក0អញ្ចឹងឃើញប្រមាណណាយើង2លើដក2បាទឃើញ2លើដក2ចឹងមកឃើញ2នៅលើដក2ចឹងគឺវាស្មើជាមួយនឹងដកដក4បាទអញ្ចឹង limit របស់យើងមានចម្លើយរហូតដល់ទៅ2ណានេះយើងបាទអញ្ចឹងពេលប្រឡងគឺយើងប្រយ័ត្នប្រយែងប្រយ័ត្នគេបន្លំយើងណាបាទកាលណាយើងអត់ប្រយ័ត្នប្រយែងទេយើងបាត់បន្ទុកយ៉ាងងាយនេះយើងបាទអញ្ចឹងពេលប្រឡងគឺយើងដូចនេះអីឲ្យស្អាតមកណាបាទប៉ុន្តែឥឡូវគ្រូប៉ុណ្ណឹងបានហើយហើយយើងនឹងជួបគ្នានៅវីដេអូក្រោយនៅលំហាត់មួយទៀតបាទ